實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走熱情？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。ការដោះដូរដ៏ធំអញ្ចឹងច្បាស់ជាអាចជួយគ្រូតាជិនបានគ្រប់គ្នាឈប់លូកដៃទៅខ្ញុំតវ៉ាខ្លួនឯងតាមពិតទៅមានអ្នកផ្សេងឡើងតែតាមក្រៅខ្ញុំទៀតខ្ញុំជឿថាឃាតករពិតច្បាស់ជាបន្សល់ទុកស្លាកស្នាមចង់ចោទនៅតែជាឃាតករសម្រាប់មនុស្សដែលគួរឲ្យសង្ស័យជាងគេពេលនេះខ្ញុំស្នើសុំលោកចៅក្រមនិងគណៈវិនិច្ឆ័យសម្រាប់ឲ្យខ្ញុំមិនជាប់ទោសពីបទឃាតកម្មគណៈវិនិច្ឆ័យមានលទ្ធផលហើយនៅលោកចៅក្រមគណៈវិនិច្ឆ័យពួកយើងមានលទ្ធផលហើយពួកយើងសម្រេចជារួមថាចង់ចោទមិនជាប់ទោសពីបទឃាតកម្មមិនជាប់ទោសពីបទសម្លាប់ដោយចេតនាព្រោះគ្មានភស្តុតាងបញ្ជាក់ច្បាស់លាស់ថាចុងចោទមានបំណងនឹងទង្វើសម្លាប់ជនរងគ្រោះឬធ្វើឲ្យរាងកាយគេមានរបួសធ្ងន់ធ្ងរឡើយអូពួកយើងទទួលអាជីននៅពេលនេះពូហ្វាអាជីនត្រូវនៅកន្លែងជុកអីវ៉ាន់គេទៀតមិនមែននៅកន្លែងហ្នឹងទេទៅទទួលគេនៅឯណាទៅពូហ្វាភារកិច្ចទទួលអាជីននេះបកគលឲ្យខ្ញុំនឹងតាសុងទៅក្រែងពូនឹងយើជាត្រូវទៅត្រៀមផាងភ្លើងដើម្បីអាជីនត្រូវហើយពួកយើងត្រូវធ្វើម្ហូបឆ្ងាញ់មួយពេលហើយចាំអាជីនមកញ៉ាំជាមួយគ្នាទៀតអញ្ចឹងឆាប់ទៅផ្សារភ្លាមទៅឆាប់ទៅគឺលោកចុងនិងលោកគឹមរំសាយឲ្យទៀតមកធ្វើអីនាងស៊ីនជីងអ៊ីនាងជាប់ពាក់ព័ន្ធនឹងរឿងក្តីសម្រាប់លោកហួងតេឈៀនពេលនេះត្រូវចាប់ខ្លួនជាផ្លូវការឆ្នាំនោះក៏អញ្ចឹងដែរកន្លងផាងភ្លើងរួចក៏ញ៉ាំជើងជ្រូកនិងតៅហ៊ូមានការបង្កើតថ្មីទេបងចង់បានការបង្កើតថ្មីអីលែងនៅលើក្រៅហើយគឺយើជាត្រៀមមកឯជាពិសេសចង់ដេញចង្រៃចេញនាំសំណាងចូលកុំនិយាយច្រើនហូបអស់ទៅស្ដាប់តាមយើជាទៅមិនអញ្ចឹងឲ្យយើជាវ៉ាពូហ្វាលំអៀងលើយើជាអាជីនឯងលែងមានតំណែងមិត្តភាពមើលឆ្នាំពួកយើងប្រែគុណភាពហើយប្រែច្បាស់ជាត្រូវប្រែឬមួយក៏ឲ្យនៅប្រទេសផ្ដាស់បន្តទៀតពួកឯងប្រមាណអ្នកឆាប់បង្កើតគ្រួសារម្នាក់មួយទៅអញ្ចឹងទៅពួកឯងពីអ្នកចូលរួមផែនការ3ឆ្នាំកូន2ដូចខ្ញុំទៅគឺបានហើយក៏ល្អដែរខ្ញុំក៏ត្រូវសួរខុសដែរចាំមិនក៏បងមិនសួរខ្ញុំសិនព្រោះបងដឹងថាអូនគិតយ៉ាងម៉េចក៏មើលគ្នាអញ្ចឹងអីញ៉ាំអីសិនទៅអ្នកស្រីជីនឯងហ៊ានហៅគេថាអ្នកស្រីជីនផងគេចូលចិត្តស្ដាប់ខ្ញុំចូលចិត្តស្ដាប់លោកកំចេះរួចហើយហត់នឿយហើយអេយ៉ាពូហ្វានៅផ្ទះណាគាត់ចេះដឹងហើយឲ្យបងអោបមួយផ្លែតទៀតទៅអាចចេញមកវិញល្អណាស់ថ្ងៃក្រោយនឹងល្អជាងនេះទៀតតាមពិតបងខ្លាចថាបងចេញមកមិនបានប៉ុន្តែបងប្រាប់ខ្លួនឯងថាបងគ្មានពេលខ្លាចឡើយបងមិនអាចឲ្យប្រពន្ធបងនៅចាំទៀតទេតាមពិតខ្ញុំក៏ខ្លាចដែរតែពេលខ្លាចភ្លាមក៏នឹករឿងផ្សេងផ្លែតគិតពីមង្គលការពួកយើងគួររៀបយ៉ាងម៉េចធ្វើនៅរដូវផ្ការីកឬក៏ស្លឹកឈើជ្រុះទៅហើយគួររើសរកមង្គលការយ៉ាងម៉េចគិតថាពួកយើងគួរកាត់កូនប្រមាណអ្នកកាត់កូនប្រុសមុនឬក៏កូនស្រីមុនស្ដាប់តាមអូនទាំងអស់
ទីបំផុតចាំដល់ពេលដែលបងពាក់ឲ្យខ្ញុំហើយហេតុអីអ្នកត្រូវចាប់ខ្លួនមិនមែនអាដាមបែរជា Grace ទៅវិញពួកយើងបានរកឃើញអ្នកបើកតាក់ស៊ីដែលជួនាងចេញពីធានទីភូធីងនៅថ្ងៃកើតហេតុនោះកន្លែងដែលនាងឡើងឡានគឺនៅក្បែរកន្លែងសម្រាមពេលនោះគឺមានការប៉ះប៉ូវផ្លូវពួកយើងបានរកឃើញស្នាមស្បែកជើងមួយនៅលើស៊ីម៉ង់ដែលមិនទាន់ស្ងួតរាងស្បែកជើងនិងទំហំសុទ្ធតែត្រូវគ្នានឹងស្បែកជើងដែលឆែកឃើញនៅក្នុងផ្ទះនាងស្បែកជើងក៏ឃើញស្នាមស៊ីម៉ង់ដែលក្រោយនាងសម្រាប់ជនរងគ្រោះរួចក៏ទៅកន្លែងសម្រាមបោះអាវុធធ្វើឃាតចោលនាងឡើងទៅលើដំបូលនៃធានទីភូធីងដោយរបៀបម៉េចអាដាមខ្ញុំប្រជុំនឹងមេធាវីវ៉ាន់ចាប់ហើយមកដល់ផ្ទះលោកហើយល្អណាស់លីឆាយឆេនៅលើដំបូលជួបឆ្នាំញៀន TK វងវេស្មារតីនាងត្រូវយកទូរស័ព្ទគេឲ្យបានហើយទៅតាមចិន្តាក្រោយស្បាត់ថ្ងៃនោះខ្ញុំទៅផ្ទះមេធាវីធំវ៉ាន់ប្រជុំរួចខ្ញុំចង់យកសិភៅទៅសងអតីតគ្រូខ្ញុំគឺមេធាវីធំឈៀងពេលធ្វើជាសិស្សគាត់ខ្ញុំតែងទៅលើដំបូលដើម្បីប្រជុំដូច្នេះខ្ញុំក៏ចង់ណាត់គាត់ទៅលើដំបូលដើម្បីសងសិភៅហើយក៏ចង់សួរសំណួរខ្លះទៅគាត់ដែរដូច្នេះមេធាវីធំឈៀវដឹងថានាងបានឡើងទៅលើដំបូលហើយអាដាមធ្វើយ៉ាងម៉េចទៅខ្ញុំសម្លាប់មនុស្សហើយ TK ស្លាប់ហើយនាងនៅណាចិន្តាក្រោយនាងនៅទីនោះសិនហើយកុំទៅណាជប់ឆាប់ទៅភ្លាមគាត់មិនដឹងថាខ្ញុំឡើងលើដំបូលឡើយពេលនឹកឃើញទៅខ្ញុំទេទៅកូននាងឡើងទៅលើដំបូលតាមផ្លូវណាចិន្តាក្រោយព្រោះផ្លូវនោះរៀងលឿននាងឃើញជនរងគ្រោះនៅលើដំបូលមែនទេមែនពេលឡើងដល់លើដំបូលក៏ឃើញ TK គេតម្រេតលើសាឡុងដូចដេកលក់អញ្ចឹងគេដេកអញ្ចឹងមិនអាចណាត់មេធាវីធំឈៀវទៅឡើយដូច្នេះខ្ញុំក៏ចង់ទៅតែមិនស្មានថាតើបដើរបានពីជំហាន TK ស្រាប់តែសង្គ្រោះទឹកខ្ញុំពីក្រោយខ្នងតែម្ដងហើយក៏ខ្ញុំនៅលើសាឡុងទៀតលេងខ្ញុំទេលោកស្ងៀមទៅជួយផាត់ស្ងៀមមិនចង់ចឹងមែនទេស្រែកទៅយើងចូលចិត្តស្រែកទៅយើងចូលចិត្តពេលនោះខ្ញុំគ្មានវិធីខ្ញុំខ្លាចណាស់ខ្ញុំគ្រាន់តែចង់ឲ្យគេបញ្ឈប់ខ្ញុំស្រែកថាកុំរហូតនាងនិយាយនៅក្នុងពេលនេះអារម្មណ៍នាងនៅតែរំជួលដដែលពេលនោះនាងខ្លាចណាស់នាងខ្លាចដល់ម្លឹងតែបែរជាអាចសម្អាតកន្លែងកើតហេតុនោះបោះអាវុធធ្វើឃាតចោលដោយមិនបន្សល់ស្នាមខ្ញុំដឹងថាខ្ញុំសម្លាប់មនុស្សហើយតែគេសំហើយគឺគេធ្វើឲ្យខ្ញុំខ្លាចជាឃាតករសម្លាប់មនុស្សពេលនេះខ្ញុំអស់អនាគតហើយដូច្នេះខ្ញុំក៏ប្រាប់ខ្លួនឯងថាឲ្យស្ងប់អារម្មណ៍ឡើងហើយឆាប់សម្អាតស្លាកស្នាមឲ្យអស់តែខ្ញុំស្មានមិនដល់ទេថាតាមពិតសំណាញ់ច្បាប់ញឹកអញ្ចឹងសោះស្វាគមន៍អូធំដុំម្លឹងផងអីតែមានតែសម្លេងអញ្ចឹងគ្មានភាពស្មោះត្រង់សោះហើយមែនហើយព្រោះគ្មានកំជ្រួចក៏ត្រូវបាយកំតិចក្តារដែរមិនបានអ្នកមីងអនាម័យអាចនឹងខឹងបានថែបរិស្ថានទៅល្អចាំពេលនេះរៀបការចាំបាច់កំតិចกระดาษចុះគ្មានចិត្តស្មោះត្រង់អញ្ចឹងពេលរៀបការខ្ញុំមិនឲ្យលោកឡើយកុំខឹងអីដល់ពេលនោះនឹងចង់យ៉ាងម៉េចក៏បានដែរព្រោះពិបាកណាស់ទើបរៀបការចេញអាចបាច់ជាហ៊ាននិយាយអញ្ចឹងហ៎អាចបាច់ជាហ៊ាននិយាយចឹងផងស្អីគេនឹងស្អីគេនាំលៀបសំណាងបាញ់រួចលោកនឹងលេងសើចទៀតអូបន្ទប់មេធាវីហុងបានរៀបចំហុងស៊ុយលើកក្រោយមិនចាំបាច់មានបញ្ហារឿងក្តីទេដឹងពួកយើងត្រូវពឹងលើរឿងក្តីរលុយណាអាជីណាខ្ញុំមានរឿងមួយចង់ប្រាប់ឯងនៅពេលដែលឯងមកវិញបំណុលដែលស៊ីលីចម្ពាក់គឺសងអស់ហើយចំណូលឆ្នាំនេះគឺខ្ពស់ជាងឆ្នាំមុនទៀតដូច្នេះសម្រាប់ដំឡើងប្រាក់ខែសាជាថ្មីម្យ៉ាងចុងឆ្នាំនេះម្នាក់គឺសុទ្ធតែមានអាំងប៉ាវហូហ្គែនមានអាំងប៉ាវណាគ្រប់គ្នាសប្បាយចិត្តមិនក៏អញធ្វើមុខអញ្ចឹងក្រេះត្រូវបានចាប់ខ្លួន
ក្នុងនាមខ្ញុំជាមិត្តរួមថ្នាក់ខ្ញុំរៀងបារម្ភពីគេម្សិលមិញក្នុងក្រុមមិត្តរួមថ្នាក់ពួកខ្ញុំថាមករយៈមុនឃើញគេណាត់ជាមួយនឹងមេធាវីធំឈីវគេថាប្រែជាស្អាតនិងសប្បាយចិត្តណាស់ស្មានមកដល់ថាស្រាប់តែខ្លាចជាឃាតករប្រហែលជាអាចជាប់គុកអស់មួយជីវិត ព័ត៌មានចោទថាគេទទួលស្គាល់ថាសម្លាប់ដោយអចេតនាបូកថែមការអង្វរកអាចនឹងកាត់ទោសស្រាលបន្តិច ហើយខ្ញុំឮថាអាដាមនឹងជួយការពារក្តីឲ្យគេក្រេះជាស្រីរបស់គេច្បាស់ជាជួយអញ្ចឹងហើយ អាហារព្រឹកមកហើយតែទៅដល់កូននៅសៀងហួយនៅមានសាំងពេជ្រសាច់មាន់របស់បងទៀតមើលទូរស័ព្ទរហូតអញ្ចឹងមានព័ត៌មានថ្មីអីហី មើលដែរអ្នកចំនួនថ្មីត្រូវគេសម្លាប់ដឹងមុខឃាតករនិងដំណើរការនៃការសម្លាប់ រឿងនេះមិនពាក់ព័ន្ធនឹងឯងទេកុំខ្វល់អី ឃាតករគឺ Grace និយាយបន្តិចទៅ និយាយពីស្រីផ្សេងមិនបានទេប្រពន្ធឯងនៅក្បែរនេះប្រយ័ត្នគេមករៀបការជាមួយនឹងឯងទៅ កុំចេះដឹង ការទិញយកលើកនេះភ្ញៀវចង្អុលឲ្យលោកចូលក្នុងក្រុមប្រឹក្សាជោគជ័យ លោកមិនសម្រាប់បែរជាមកធ្វើការពាក្យថាជោគជ័យនេះសមនឹងពិពណ៌នាលើខ្លួនលោកមែនជោគជ័យ តាមពិតថ្ងៃនេះប៉ូលីសនាំ Grace ទៅក្រុមក្តីកម្រិតធ្ងន់ សុំទោសខ្ញុំទើបខ្លាចជាព្រះរាជអាជ្ញាក្នុងរឿងក្តីនេះមិនអាចពិភាក្សាគ្នាបានទេ យល់ហើយ ចៃដន្យមែនអតីតគ្រូរបស់ក្រេះក៏នៅទីនោះដែរ នៅមានទូរស័ព្ទទៀតកុំភ្លេចយកទៅ អរគុណ តោះយើង អាដាមពិតជាមានការចាប់អារម្មណ៍ពីសិស្សស្រីច្រើនមែនក្រេះត្រូវចាប់ខ្លួនក្នុងនាមជាមិត្តរួមថ្នាក់ខ្ញុំក៏រៀងបារម្ភពីគេដែរខ្ញុំឮថាអាដាមនឹងជួយការពារក្តីឲ្យគេក្រេះជាស្រីរបស់គេច្បាស់ជាជួយហើយ ព្រះរាជអាជ្ញារឿងក្តីរបស់ Grace ខ្ញុំនឹកឃើញរឿងខ្លះថាមិនត្រូវអាចជួយបាន សាក់សីលោកធ្លាប់ឡើងលើដំបូលធានទីពូជីនប្រមាណលើក ខ្ញុំឆែកមើលកំណត់ត្រាដំណើរខ្ញុំសរុបទាំងអស់5លើកមាន2លើកទៅលើដំបូលផឹកស្រា បូករួមទាំងយប់ដែលហុងទៅឈានហៅ TK វងមានបញ្ហានោះដែរមែនទេ បាទ រូបនេះជាអាវុធឃាតករនៅយប់នោះសូមសួរថាយប់នោះលោកមានឃើញដែរឬអត់ ឃើញ ចៅក្រមគណៈវិនិច្ឆ័យទំព័រទី48នៃសមី A ជារូបភាពទស្សនភាពទាំងមូលនៅលើអគារដំបូលអេក្រង់ក្នុងសាលក៏អាចមើលឃើញផែនទីនៅលើដំបូលនោះផងដែរសាក់សីលោកអាចចង្អុលថាអាវុធឃាតករនេះអាចដាក់នៅកន្លែងណានៅលើដំបូលនៅយប់នោះ បានអាវុធនោះដាក់នៅលើតុបារផ្នែកខាងឆ្វេង ស្ងៀមទៅអានេះស្ងៀម ច្បាស់ ឡើងខាងសួរមកគ្នាទៅ ព្រមមុនពេលពិធីជប់លៀងចាប់ផ្ដើមខ្ញុំនិងមិត្តភ័ក្តិរបស់ខ្ញុំបានឈរជជែកគ្នានៅតុបារខាងឆ្វេងនោះ ចៅក្រមសាក់សីគ្រូតាជីនផ្លាកមាសបកែរកភ្ញៀវណាភ្ញៀវដែលនៅក្នុងដៃគេឈ្មោះអីមុខមាត់យ៉ាងម៉េចធ្វើការអីនៅឯណាចូលចិត្តអីមិនចូលចិត្តអីគេសុទ្ធតែដឹងច្បាស់លាស់ទាំងអស់ដូច្នេះហើយការចងចាំគេគឺខ្លាំងដោយគ្មានការសង្ស័យទេចង់ចោទថាពេលត្រូវអ្នកស្លាប់បពៀនភ័យពេកក៏លូកដៃយកវត្ថុតាងមួយវាយលើអ្នកស្លាប់តែបើតាមផែនទីអាចឃើញច្បាស់ថាតុកបានិងសាឡុង A មានការឃ្លាតពីគ្នាគឺមិនអាចលូកដៃយកវត្ថុតាងដល់ឡើយបើមិនចង់ចោទនិយាយកុហកទេពេលនោះគឺមានអ្នកផ្សេងទៀតនៅកន្លែងកើតហេតុជួយចង់ចោទចៅក្រមគណៈវិនិច្ឆ័យមិញនេះខាងព្រះរាជអាជ្ញាថាការចងចាំរបស់សាក់សីអាចជឿជាក់បានព្រោះចម្លើយសាក់សីមិញនេះវាពាក់ព័ន្ធតើកូនក្តីខ្ញុំនិយាយកុហកឬអត់ដូច្នេះមុនពេលសាក់សួរជាផ្លូវការខ្ញុំសូមធ្វើការតេស្តតូចមួយសាក់សីក្នុងរូបភាពនេះមានវត្ថុខុសគ្នាចំនួន16សូមលោកប្រើពេល3នាទីចងចាំពីទីតាំងរបស់វាសាក់សីយប់កើតហេតុនោះដើមឡើយលោកបានចាក់ចេញទៅហើយក្រោយមកក៏ត្រឡប់ទៅវិញទៅដល់លើដំបូលលោកទៅវិញដើម្បីរកកូនសោឡានតើមែនទេ មែន
លោកថាពេលទៅដល់លើដំបូលហើយឃើញអ្នកស្លាប់ហើយក៏មានការឆ្លុះប្រកែកជាមួយនឹងគេលោកអាចប្រាប់ពីស្មារតីរបស់អ្នកស្លាប់នៅពេលនោះបានដែរទេ រំភើបឆេវឆាវភ្នែកដូចជារៀងទន់ តាមរបាយការណ៍ពិនិត្យបញ្ជាក់ថាយប់នោះអ្នកស្លាប់ពិតជាបានជក់កូកាអ៊ីនជក់កូកាអ៊ីនអាចធ្វើឲ្យមនុស្សសម័យស្មារតីវង្វេងនិងអាចមានទង្វើហិង្សាទៀតផងប្រសិទ្ធភាពថ្នាំមានដល់90នាទីព្រឹកដូច្នេះពេលកូនក្តីខ្ញុំជួបអ្នកស្លាប់នៅលើដំបូលអ្នកស្លាប់នៅតែរងឥទ្ធិពលពីថ្នាំញៀនសាស័យសូមលោកប្រាប់ថាលើក្តារដែលមានរូបទាំង16មិញនេះរូបដែលរាប់ពីលើចុះក្រោមជួរទី2និងរូបទី2ដែលរាប់ពីឆ្វេងមកស្ដាំជារូបអ្វី កាមេរ៉ា ត្រឹមត្រូវចុះរូបទី3ជួរចុងក្រោយគេដែលរាប់ពីឆ្វេងមកស្ដាំវិញ ហ្គីតា ត្រឹមត្រូវចុះរូបទី2នៅជួរទី3ដែលរាប់ពីស្ដាំទៅឆ្វេងវិញ ឡានប៉ូលីស ខុសគឺដបទឹកមួយចុងក្រោយរូបទី1នៅជួរទី3រាប់ពីឆ្វេងមកស្ដាំ មនុស្សយន្ត ខុសចម្លើយគឺទូរស័ព្ទគណៈវិនិច្ឆ័យគម្លាតពេលតែ7នាទីសាក្សីខាងព្រះរាជអាជ្ញាសូម3រូបទាំង16ស្រួលអញ្ចឹងក៏ចាំមិនច្បាស់សួរថាតាំងពីថ្ងៃកើតហេតុដល់ថ្ងៃនេះយូរដល់ម្លឹងគេអាចនឹងចាំបានច្បាស់ថាអាវុធឃាតករដាក់លើតុបាខាងឆ្វេងដែរឬទេផ្ទុយទៅវិញត្បិតកូនក្តីខ្ញុំឡើងលើដំបូលជាលើកទី1មិនសូវស្គាល់ច្បាស់តែក្នុងស្ថានភាពគ្រោះថ្នាក់ដើម្បីការពារខ្លួនឯងនាងក៏លូកដៃយករបស់តាំងមួយនាងច្បាស់ជាដឹងច្បាស់ពីទីតាំងនិងរបស់តាំងនោះច្បាស់ណាស់ មិននឹងអាចឡើងទៅលើលើកទី1ទៅគេធ្លាប់ជាសិស្សលោកតែងនាំសិស្សស្រីទៅប្រជុំនៅលើដំបូល សាស័យខ្ញុំមិនបានសួរលោកទេ ខ្ញុំនិយាយការពិតតាម៉ាក់លោកថាលោកតែងតែនាំ Brenda ឡើងទៅប្រជុំ សាស័យ នៅប្រជុំដល់យប់ទៀតហើយទៅផ្ទះ លោកមិនអាចនិយាយ ហើយ បាន ទី ទេ 2ទៅ សាស័យ Brenda ចេញទៅរវល់មិនរីកចម្រើនដល់ថ្នាក់សង្សារឆ្លងយប់ជាមួយគ្នា សាក់សី ចុងចោតមិនអាចឡើងលើដំបូលលើកទី1ទេ សាក់សីប្រយ័ត្នបន្តិចកុំនិយាយរឿងមិនពាក់ព័ន្ធនឹងរឿងក្តី យល់ហើយចាក់ក្រម ព័ត៌មានកិច្ចការច្បាប់ចុះថាឯងធ្លាក់ទឹកដៃក្នុងការតេស្តការចងចាំក្នុងតុលាការថាឯងមិនសូវដូចពីមុនខួរក្បាលចុះខ្សោយ គេច្បាស់ជាធ្វើពុតហើយ ដូច្នេះបងធ្វើជាចាំខុសតាំងពី Elvin សួរបងដំបងថាអាវុធឃាតករដាក់នៅត្រង់ណា បងពិតជាចាំខុសល្មមមែនកុំនិយាយផ្ដេសផ្ដាស ល្មមយល់ហើយ អាដាមគិតថាខ្ញុំចាំខុសតាំងពីអាវុធធ្វើឃាតក៏ឲ្យខ្ញុំធ្វើតេស្តការចងចាំនៅនឹងកន្លែងចង់វាយប្រហារចម្លើយខ្ញុំតែក៏ផ្ដល់ឱកាសឲ្យខ្ញុំនិយាយរឿង Brenda ទៅផ្ទះអាដាមដែរ ឯងគិតបានឈុតពិតមែន នៅតែពាក្យដដែលខ្ញុំចាំខុសល្មមហើយក៏ផ្ដល់ឱកាសឲ្យអាដាមលេងល្បីល្មមទៀតចុងក្រោយក៏ជួយខ្ញុំឲ្យចាក់ Grace បានតែរឿង Brenda ទៅផ្ទះអាដាមជារឿងពិតគឺអ្នកស្រីខៀវជាអ្នកប្រាប់ខ្ញុំ តែបើក្រែនឹងអាដាមស្រឡាញ់គ្នាខ្លាំងស្រឡាញ់ដល់ថ្នាក់មិនធ្វើអ្វីនោះឯងពិបាកចាក់គេខ្លាំងណាស់ណា ខ្ញុំច្បាស់ជាដឹងមុនទើបធ្វើអញ្ចឹង លើកមុនលោកធ្លាប់សួរថា Brenda និង Grace ត្រូវជាអីនឹងគ្នាខ្ញុំបានស៊ើបហើយតាមពិត Grace ធ្លាប់រូប្រាប់មិត្តភក្តិផ្សេងទៀតថាខឹងនឹង Brenda ដែលពង្វក់មេធាវីធំឈីវនៅធ្លាប់ពមៀន Brenda ប្រាប់ពីតំណែងគេទៀតផងចុងក្រោយនៅឆ្លោះគ្នាទៀត អូខ្ញុំក៏សម្រេចប្រើវិធីនេះចាក់ទៅ Grace ឯងចង់ឲ្យក្រែរង្គូរង្គើព្រោះឯងយល់ថា TK មិនមែនគឺសម្លាប់ទេ ឬឯងយល់ថាអាដាមជាអ្នកសម្លាប់ TK Grace ព្រោះតែស្រឡាញ់អាដាមក៏ទទួលទោសជួសគេ ហើយឯងក៏នឹងជឿពីទំនាក់ទំនងអាដាមនិង Brand នៅក្នុងតុលាការធ្វើឲ្យក្រែខឹងដើម្បីឲ្យគេបដូរចម្លើយថាអាដាមគឺជាគិត នេះ ក ជា ោ ទស្សនវិជ្ជាដែលខ្ញុំចង់បាន ចុះបើ Grace ពិតជាឃាតករសម្លាប់មនុស្សវិញនោះ ក៏អាចថាមកពី Grace ស្រឡាញ់អាដាមខ្លាំងពេកហើយអាដាមអាចលួងគេបានមកវិញគិតយ៉ាងម៉េច អញ្ចឹងឯងប្រឹងអត់ប្រយោជន៍ជាមិនខានទេ កុំបើសិនឬកុំបើអាចអីចិត្តដឹងលទ្ធផលហើយ នាងបែរជឿសម្ដីគ្រូតាជិននិយាយអញ្ចឹងនាងសុកចិត្តជឿគេតែមិនជឿខ្ញុំ លោកច្បាស់ជាថាលោកគ្មានអីនឹង Brenda ហើយឬគ្រូតាជីនអាចមូលបង្កាច់ម៉ាក់លើ ម៉ាក់ខ្ញុំនិយាយត្រូវ Brenda ពិតជាទៅផ្ទះខ្ញុំពេលយប់ប្រហែលលើកពួកយើងដើម្បីរឿងក្តីនាងណាស្ទើរតែទៅក្លឹបប្រជុំរាល់ថ្ងៃពេលក្លឹបប្រជុំបិទទ្វារក៏ចង់បន្តពួកគេក៏ទៅផ្ទះខ្ញុំជាមួយគ្នាហើយពេលនោះម៉ាក់ខ្ញុំក៏ឃើញល្មមតែពេលនោះដើរស្រាប់តែមិនស្រួលខ្លួនភ្លាមមានតែ Brenda ម្នាក់ឯងរឿងរ៉ាវគឺវាអញ្ចឹងឯង គឺ Brenda ប្រាប់ខ្ញុំដោយផ្ទាល់មាត់ថាស្រឡាញ់លោកខ្ញុំមិននឹងដឹងថាពួកលោកនៅជាមួយគ្នារាល់ថ្ងៃធ្វើស្អីខ្លះទេ ខ្ញុំនិង Brenda គ្រាន់តែធ្វើការជាមួយគ្នាទេគ្មានស្អីផ្សេងឡើយនាងជឿក៏ជឿមិនជឿខ្ញុំក៏គ្មានវិធីដែរគ្រូតាជិននិងខ្ញុំប្រឆាំងគ្នារហូតមកស្មានថាខ្ញុំសម្លាប់ TK តាមពិតគេកំពុងតែបំបាយបំបាក់គេនិយាយផ្ដេសផ្ដាស់ហើយចង់ចាក់ឲ្យនាងខឹងប្រាប់ថាខ្ញុំគឺជាអ្នកជួយមិនមែនសំបីអញ្ចឹងក៏ចាញ់ល្បិចគេទេ ខ្ញុំមិនដឹងថាពាក្យណាពិតពាក្យណាខ្លាំងខ្លាចទេ ខ្ញុំស្មោះត្រង់នឹងនាងប៉ុណ្ណាតាមពិតនាងមើលមិនឃើញរហូតមកនាងសម្លាប់មនុស្សខ្ញុំជួយចាត់ចែងកន្លែងកើតហេតុឲ្យនាងខ្ញុំជួយលាក់បាំងឲ្យនាងត្បិតតែចុងក្រោយលាក់មិនចិត្តទាំងស្រុងនាងនៅតែត្រូវចាប់ខ្លួន
តែខ្ញុំមិនអាចបោះបង់នាងឡើយខ្ញុំនៅតែប្រឹងជួយដល់នាងចង់ឲ្យនាងជាប់ទោសស្រាលបំផុតហើយចាំនាងចេញមកវិញខ្ញុំប្រឹងរកលុយរហូតដើម្បីសង្ឃឹមថាទិញផ្ទះធំអាចឲ្យម៉ាក់ខ្ញុំសោយសុខតែគាត់មិនទម្លាប់គាត់ឲ្យខ្ញុំរកម្ចាស់ផ្ទះស្រីម្នាក់ទៅខ្ញុំក៏នឹកឃើញដល់នាងព្រាម Grace ខ្ញុំសង្ឃឹមថានាងចាំទុកមិនថាមានរឿងអីកើតឡើងនាងនៅមានខ្ញុំអនាគតពួកយើងនៅមានក្តីសុខចាំអាជីនលើកនេះពិតជាចំណាយកម្លាំងអត់ប្រយោជន៍មែន រឿងមួយក្រេះពិតជាឃាតករពិតមែន អ្នកស្រីជីននាងកុំគិតតែកំដរអាជីនទាយថាអ្នកណាជាឃាតករពិតអីនាងមើលខាងក្រោយទៅពូហ្វាបានជួយរៀបចំខ្នើយនៅភួយថ្មីឲ្យពួកនាងនៅថ្ងៃរៀបការហើយម្យ៉ាងនៅឲ្យខ្ញុំរកអ្នកច្នៃម៉ូដមករៀបចំទីនេះទៀតនាងផ្ដល់កំណត់ខ្លះមកបែបនេះទើបខ្ញុំអនុវត្តបាន មិនបាច់ទេប៉ុណ្ណឹងបានហើយមិនបាច់រៀបចំឡើយ បើធ្វើកន្លែង B ទៅព្រោះប៉ាត្រូវរើទៅឲ្យអ្នកច្នៃម៉ូដរៀបចំឲ្យល្អ នេះ ទៅ ជាផ្ទះពួកឯងក្រោយពេលរៀបការពិតជាមិនចាំបាច់រៀបចំពិតមែនណា ហើយសំភស្ដេចមិនផ្ទះសាផងអាម៉ាត់ដូចចែងផ្ទះសាធ្វើអី មាត់ឯងពិតជាស្អុយមែនបិទថាខ្ញុំនឹងខូខូមិនចង់ឆាប់មានកូនតែមិនមែនបានន័យថាខ្ញុំមិនយកទេកុំនិយាយផ្ដេសផ្ដាស ផ្ទះនេះមិនបាយរៀបចំទៀតមែនតែខ្ញុំយល់ថាមង្គលការអាចមានកំណត់ថ្មីបន្តិចមិនចឹងពួកយើង3គូរៀបការជាមួយគ្នាទៅ គំនិតល្អ ណែគំនិតនឹងគឺល្អមែនតែផែនការ3ឆ្នាំកូនពីរបស់ខ្ញុំមិនចោលទេប្តីនាងនៅរវល់មិនរងាប់ចិត្តតាមរកឃាតករពិតរហូតមិនដឹងថាត្រូវចាំយូរប៉ុណ្ណាទៀតទេ ចិត្តហើយជោគជ័យ ឯងចង់ជួបយើងអញ្ចឹងតើឯងចង់យ៉ាងម៉េច ម៉ោងទី1ពេលរៀនច្បាប់គ្រូនឹងប្រាប់សិស្សថាសង្ឃឹមថាគ្រប់គ្នារៀនច្បាប់ហើយកុំដឹងច្បាប់ល្មើសច្បាប់ ឯងកុំមូលបង្កាត់យើងណាយើងមិនបានល្មើសច្បាប់ទេ អាដាមមានរឿងមួយខ្ញុំត្រូវឲ្យឯងដឹង គ្រូតាអាជីតទីបំផុតខ្ញុំឃើញអាចចង្រៃនោះនៅថៃហើយនិយាយជាមួយគេទៅ ឥឡូវដែលជាលេខា TK ប្រាប់ខ្ញុំថាក្នុងទូរស័ព្ទ TK មានឃ្លីបមួយដែលលោករួមភេទនិងស្រីដែលមិនទាន់គ្រប់អាយុ ឯងរកឃើញអាលឹកវាយ៉ាងម៉េចគេជួញដូរផ្លូវភេទបើគេឡើងតុលាការធ្វើជាសាក្សីស្មើនឹងសារភាពខ្លួនឯងគេហ៊ានដែរ បើនិយាយអញ្ចឹងឯងទទួលស្គាល់ថាមានឃ្លីបហើយ អត់ទេ មានឯងមិនចង់ឲ្យ TK ប្រើឃ្លីបដែលឯងរួមភេទនោះមកគំរាមឯងដូច្នេះឯងក៏ឡើងតែលើកដំបូលសម្រាប់គេហើយយកទូរស័ព្ទគេទៅទៀតឲ្យតែខ្ញុំឲ្យប៉ូលីសបានគណនីរបស់ TK យកឃ្លីបនៅក្នុងcloudទូរស័ព្ទគេបានប៉ូលីសនឹងដឹងថាឯងមានមូលហេតុសម្រាប់មនុស្ស TK គឺឯងសម្រាប់ យើងមិនបានសម្លាប់ទេយើងមិនបានយកទូរស័ព្ទគេទេ យើងយល់ហើយប៉ូលីសបានរកឃើញអាវុធឃាតករហើយក្រេះក៏ទទួលស្គាល់ទោសតែរឿងក្តីបានមកដល់ចុងក្រោយទៅហើយខាងប៉ូលីសក៏មិនអាចពឹងទៅលើពាក្យសម្ដីឯងក៏បើកការស៊ើបអង្កេតជាថ្មីដែរដូច្នេះឯងនិយាយគ្រប់បាត់ថាទូរស័ព្ទ TK នៅនឹងយើងគឺចង់មកភ័យយើងបើកទូរស័ព្ទលុបឃ្លីបចោលទូរស័ព្ទ TK បាត់យូរអញ្ចឹងបើស្រាប់តែមានសេវាវិញខាងប៉ូលីសច្បាស់ជាធ្វើតាមផែនការឯងនេះ គឺចង់ឲ្យមនុស្សល្ងងចូលអន្ទាក់ប៉ុន្តែមនុស្សល្ងងម្នាក់នោះ មិនមែនជាយើងឡើយក ុំស្មានថាខ្លួនឯងឆ្លាតចេះលេងច្បាប់ដៃរបស់ទេពធីតាយុត្តិធម៌បានកាន់ជជីគឺតំណាងឲ្យការជំនុំជម្រះក្តីយ៉ាងយុត្តិធម៌ Grace មិនដឹងអីទេឯងទៅជាឃាតករពិតឃាតករត្រូវទទួលទោសគ្មានអ្នកលើកលែងបានឡើយឯងទៅសារភាពទៅ យើងមិនដឹងថាឯងនិយាយស្អីទេចុងចោទថាដើម្បីការពារខ្លួនតែតាមរបាយការណ៍ពិនិត្យកម្លាំងដែលគេប្រើទៅលើអ្នកស្លាប់គឺចង់ធ្វើឲ្យគេស្លាប់តែម្ដងខាងការពារក្តីបានលើកយកផុសតាងការពារខ្លួនដោយមិនសមហេតុផលធ្វើឲ្យមានមូលដ្ឋានសង្ស័យថាតាំងពីដើមដល់ចប់ចុងចោទជាអ្នកវាយប្រហារគឺមានបំណងសម្លាប់គេ
កូនក្តីខ្ញុំត្រូវអ្នកស្លាប់ធ្វើបាបបំពានគេដើម្បីការពារខ្លួនក្នុងស្ថានភាពដែលគ្រោះថ្នាក់ក៏លោកដៃយកវត្ថុតាំងវាយទៅលើអ្នកស្លាប់ពួកយើងមានហេតុផលអីថាចុងចោតប្រែទៅជាអ្នកវាយប្រហារគេទៅវិញអ្នកស្លាប់មិនថារូបរាងឬកម្លាំងទេសុទ្ធតែខ្លាំងជាងកូនក្តីខ្ញុំតែខាងដើមចោតបែរជាលើកយកចំណុចនេះសង្ស័យថាកូនក្តីខ្ញុំធ្វើការការពារខ្លួនដោយមិនត្រឹមត្រូវហើយបែរជាថាកូនក្តីខ្ញុំមានបំណងសម្លាប់មនុស្សអញ្ចឹងតវ៉ារបស់ទាំងសងខាងបានបញ្ចប់ហើយមុនពេលគណៈវិនិច្ឆ័យទៅពិភាក្សាគ្នាខ្ញុំត្រូវដាស់តឿនដល់គ្រប់គ្នាថាលទ្ធផលពិភាក្សាត្រូវតែយោងតាមភស្តុតាងដែលផ្ដល់ឲ្យម្យ៉ាងការសម្រេចទោសលើចុងចោតត្រូវធ្វើយ៉ាងណាឲ្យយុត្តិធម៌និងសមហេតុផលស្អែកគណៈវិនិច្ឆ័យនឹងផ្ដល់ចម្លើយថាចុងចោតមានទោសសម្លាប់ដោយអចេតនាហើយរឿងក្តីនេះនឹងបានបញ្ចប់លទ្ធផលដែលឯងចង់បានមិនអាចលេចមុខបានឡើយអញនិយាយអញ្ចឹងបានព្រោះខ្ញុំចង់ឲ្យអញទៅសារភាពតែការពិតដែលអញជាឃាតករនេះគឺបានច្បាស់លាស់ហើយឲ្យតែខ្ញុំឲ្យខាងប៉ូលីសបើកគណនីរបស់ TK ហើយយកឃ្លីបនៅក្នុង cloud ទូរស័ព្ទគេខាងប៉ូលីសនឹងដឹងថាឯងមានហេតុផលសម្លាប់មនុស្សហើយ TK គឺឯងសម្លាប់យើងមិនបានសម្លាប់ទេយើងមិនបានយកទូរស័ព្ទគេឡើយយើងមិនបានសម្លាប់ដល់ពេលនេះហើយឯងនៅមូលបង្កាច់យើងទៀតឯងឈួតទេពួកយើងសហការគ្នាយូរយ៉ាងនេះខ្ញុំស្គាល់ឯងច្បាស់ណាស់ពេលឯងដឹងថាមានភាគរយឈ្នះសម្លេងឯងគឺនឹងណតែពេលដែលមានបញ្ហាប្រតិកម្មខ្លាំងណាស់នៅស្រែកលឺបដិសេធទៀតផងគ្រាន់តែស្ដាប់ឯងនិយាយក៏ដឹងថាឯងកំពុងតែនិយាយកុហកបិទបាំងឯងថាឯងមិនសម្លាប់មនុស្សតែប្រតិកម្មឯងទទួលស្គាល់ថាឯងសម្លាប់មនុស្សពិតហើយថ្ងៃនោះខ្ញុំទៅជួបឯងជាពិសេសប្រតិកម្មឯងរឹតតែធ្វើឲ្យខ្ញុំដឹងច្បាស់ថាទូរស័ព្ទ TK គឺនៅនឹងឯងខ្ញុំបានប្រាប់លោកចុងរួចហើយឲ្យចាប់អារម្មណ៍នឹងរឿងក្តីលួចរបស់មួយនៅថ្ងៃនេះក្នុងនោះមានទូរស័ព្ទរបស់ TK ទេវតាគ្មានភ្នែកអាដាមចង្រៃនេះធ្វើបាបឯងហើយនៅធ្វើបាបស្រីខ្លួនឯងទៀតព្រោះថោកទាបបែបនេះឬមួយក៏គ្មានវិធីធ្វើអីទេមានក្តីសម្លាប់នៅបរទេសមួយខាងប៉ូលីសបានរកឃើញឃាតករពិតហើយតែគ្មានភស្តុតាងគ្រប់គ្រាន់ក៏ស្នើសុំលិខិតឆែកឆេរផ្ទះគេមិនស្មានថាទេវតាមានភ្នែកផ្ទះគេក៏ត្រូវចោលចូលលួចរបស់ល្មមក៏រកឃើញរបស់អ្នកដែលត្រូវគេសម្លាប់នៅក្នុងផ្ទះគេមិញខ្ញុំនិយាយខុសទេវតាមានភ្នែកឯងជាមនុស្សប្រយ័ត្នតាំងពីដើមទូរស័ព្ទ TK សំខាន់ចំពោះឯងអញ្ចឹងឯងច្បាស់ជាមិនអាចលាក់នៅក្នុងផ្ទះទេឯងច្បាស់ជាយកវាទៅលាក់នៅកន្លែងដែលយល់ថាមានសុវត្ថិភាពនិងគ្មានអ្នកណាឃើញហើយកន្លែងនោះគឺជាផ្ទះម្ដាយឯងអ្នកស្រីឈៀវពេលនេះទូរស័ព្ទនោះច្បាស់ជានៅក្នុងដៃប៉ូលីសឯងដឹងហើយនៅតែធ្វើដឹងច្បាប់ល្មើសច្បាប់តែក្នុងនាមជាមេធាវីធំមានពាក្យខ្លះឯងគួរតែដឹងច្បាស់សំណាញ់ច្បាប់ពិបាកកិច្ចតាមពិតពីមុនឯងមានឱកាសជាច្រើនអាចកែប្រែកំហុសបានតែឯងមិនធ្វើទេគឺឯងរុញខ្លួនឯងឲ្យខ្លាចទៅជាចុងចោតខ្ញុំគិតថាលោកចុងកំពុងតែចាំឯងនៅខាងក្រៅថ្ងៃនេះនៅផ្ទះអ្នកស្រីវ៉ាងគួយលីនដែលជាម្ដាយរបស់លោកស្នាក់នៅមានរឿងក្តីលួចមួយកើតឡើងខាងប៉ូលីសចាប់បានប្រុសម្នាក់ហើយម៉ាក់របស់លោកក៏បានបញ្ជាក់ថាអីវ៉ាន់ដែលនៅក្នុងកញ្ចប់សុទ្ធតែជារបស់ដែលលួចចេញពីផ្ទះរបស់ម៉ាក់លោកទាំងអស់លើកលែងតែទូរស័ព្ទដៃដែលដាក់ក្នុងថង់ហើយបិទជិតតែប៉ុណ្ណោះដែលម៉ាក់លោកមិនដឹងថាជារបស់អ្នកណាយោងតាមលេខកូដនៅក្នុងទូរស័ព្ទនោះបញ្ជាក់ថាជាទូរស័ព្ទរបស់អ្នកស្លាប់ហួងទៅឈៀនយើងបានរកឃើញឃ្លីបរួមភេទមួយរបស់លោកនៅក្នុងទូរស័ព្ទនោះពួកលោករកឃ្លីបឃើញមានកំណត់ត្រានិយាយគ្នារវាងខ្ញុំនិង TK ក៏អាចត្រឹមបញ្ជាក់ថាខ្ញុំត្រូវ TK គម្រាមមិនអាចបញ្ជាក់អ្វីផ្សេងបានទេ
មេធាវីធំឈៀវលោកពិតជាប្រយ័ត្នមែនលោកខ្លាចយើងឃើញទូរស័ព្ទនោះមានសេវាដូច្នេះក៏បិទទូរស័ព្ទនោះរហូតតែលោកប្រយ័ត្នខ្លាំងពេកហើយមិនចឹងពួកយើងក៏មិនអាចរកឃើញភស្តុតាងដែលលោកសម្រាប់ហួងទៅឈៀនដែរអាដាមជួយយើងផងអាដាមជួយយើងផងពេលលោកយកទូរស័ព្ទអ្នកស្លាប់ព្រោះតែទូរស័ព្ទគេអស់ថ្មទើបលោកមិនដឹងថាដំណើរសកម្មភាពទាំងមូលត្រូវថតបានទាំងអស់ក្នុងคลิปនេះអាចស្ដាប់ច្បាស់ថាអ្នកស្លាប់ហើយឈ្មោះលោកមុខលោកក៏ថតបានច្បាស់ដែរលោកគ្មានអីបកស្រាយទេលោកខឹងថា TK យកคลิปដែលលោករួមភេទជាមួយស្រីដែលមិនទាន់គ្រប់អាយុមកគំរាមលោកថ្ងៃកើតហេតុលោកបានឡើងទៅលើដំបូលឃើញថាគេជក់ថ្នាំវង្វេងស្មារតីក៏ឲ្យមិត្តស្រីលោកស៊ិនជីងអ៊ីជួយលួចទូរស័ព្ទឲ្យលោកមិនស្មានថា TK ចង់បំពេញលើមិត្តស្រីលោកហើយមិត្តស្រីលោកក៏វាយ TK ឲ្យរបួសក៏ស្មានថាខ្លួនឯងសម្លាប់មនុស្សក្រោយមកលោកដឹងរឿងក៏ឡើងទៅលើដំបូលភ្លាមហើយក៏សម្អាតកន្លែងកើតហេតុឲ្យគេយ៉ាងស្អាតតាមពិតគឺលោកចង់លួចទូរស័ព្ទគេទេតែស្មានមិនដល់ថាគេមិនទាន់ស្លាប់លោកមិនបានបញ្ចប់ត្រឹមនឹងឡើយលោកក៏វាយសម្លាប់គេក្រោយមកលោកក៏ចុះតាមជណ្ដើរក្រោយឲ្យមិត្តស្រីលោកយកអាវុធធ្វើឃាតទៅបោះចោលហើយលោកក៏ចុះទៅថតរូបក្នុងពិធីជប់លៀងវិញបង្កើតភស្តុតាងមិននៅកន្លែងកើតហេតុលោកចង់បោកឲ្យមិត្តស្រីលោកយល់ថាខ្លួនឯងជាអ្នកសម្លាប់មនុស្សបើសិនជាត្រូវគេប្រទះឃើញក៏ឲ្យគេធ្វើខ្មោចស្លាប់ជំនួសឯងពិតជាសាហាវមែនវ៉ាមិននឹកស្មានថាលទ្ធផលផ្លាស់ប្ដូរខ្លាំងម្លឹងសោះទូរស័ព្ទរបស់ TK អាចថតបានដំណើរការដែលអាដាមសម្លាប់មនុស្សតែបងខ្លាំងជាងគេបងដឹងថាអាដាមជាឃាតករពិតតាំងពីយូរបងគ្រាន់តែទាយដឹងថាអាដាមសម្លាប់មនុស្សមិនស្មានថាក្រៅពីคลิปរួមភេទនឹងស្រីមិនទាន់គ្រប់អាយុនៅមានคลิปសាហាវដល់ម្លឹងទៀតនេះគឺវាសនាមិនអាចនិយាយអញ្ចឹងទេបើមិនមែនអ្នកខ្លះមិនព្រមលេងទេទេវតាក៏ច្បាស់ជាគ្មានវិធីដែរបើជឿលើទេវតាបងសុខចិត្តជឿលើច្បាប់វិញប្រើច្បាប់ពីនៃមនុស្សអាក្រក់ជារឿងត្រឹមត្រូវនិយាយបានល្អនិយាយបានល្អអាចនិយាយក៏គេថាល្អដែរប្រកាសហើយខ្ញុំគ្រាន់តែតបនឹងគេតើតាបងមិនមែនចង់តាមដានដល់ពេលដែលចក្រមសម្រាប់ក្តីទីដឹងមង្គលការពួកយើងត្រូវការពេលដើម្បីរៀបចំច្រើនណាស់លទ្ធផលចុងក្រោយមិនបាញ់មើលទេមើលប្រពន្ធបងវិញល្អជាងចុងចោតទី1ឈៀវហ្វូយ៉ាងគណៈវិនិច្ឆ័យសម្រេចទោសលើបទឃាតកម្មជាផ្លូវការដោយផ្ដន្ទាទោសឲ្យជាប់គុកអស់មួយជីវិតចុងចោតទី2ស៊ិនជីងអ៊ីគណៈវិនិច្ឆ័យសម្រេចទោសព្រោះធ្វើឲ្យគេរបួសដោយផ្ដន្ទាទោសជាប់គុក2ឆ្នាំមើលតើអូនឆ្លាញ់រូបមង្គលការទាំងអស់នេះណាអូនមើលដល់ភ្លឹករលឹកពិតជាស្អាតមែនអូនឆ្លាញ់អញ្ចឹងថ្ងៃក្រោយពួកយើងថតដែរទៅឯងមានសួរយើងហើយនៅច្បាស់ជាសួរតែចាំថ្ងៃក្រោយឯងសោចក្អាកក្អាយឯងណាកុំស្មានថាខ្លួនឯងឆ្លងផុតដំណាក់កាលដែលធ្វើជាកូនប្រសាយើងហើយណាវិញគ្រាន់តែគិតបានវុយយើងចង់ឲ្យនាងធ្វើជាកូនស្រីយើងមកផ្លែតទៀតលោកប៉ាទោះខ្ញុំរៀបការកើតកូនជាមួយគេក៏ដោយក៏ខ្ញុំនៅតែជាកូនស្រីប៉ាដែរឯងនៅចង់កើតកូនជាមួយវាទៀតអីយើងពុំមានពួកឯងណាមិនអាចមានស្នេហាក្នុងការិយាល័យបានទេវើយមើលភ្នែកយើងផងថ្មីត្បិតប៉ានិយាយអញ្ចឹងមែនតែតាមពិតគាត់តែងសរសើរបងតែបងនឹងប្រែជាល្អជាងនេះទៀតចៅវាយចិត្តមកដល់ក្រុមហ៊ុនហើយនៅជជែកគ្នាទៀតអី
មេធាវីស៊ឺមេធាវីហុងជប់លៀងអាំងសាច់យប់នេះពួកលោកទៅទេត្រូវរាប់ចំនួនគ្នាដើម្បីទៅទិញអីវ៉ាន់ ខ្ញុំទៅលោកចេញលុយលោកមិនអាចមិនទៅទេដែរ ខ្ញុំច្បាស់ជឿទៅនៅយកកូនស្រីទៅទៀត ខ្ញុំនាំសង្សារទៅដែរ អេមេធាវីហងមិនមែនប្រុសតាំងពីពេលណាទេ មិនអាចទេដឹងថ្មីនេះទឹកមុខមេធាវីហុងក្រហមឆ្អៅ គ្រាន់តែមើលក៏ដឹងថាកំពុងមានស្នេហាដែរ ឯងនេះណា ជួយ ថ្មីនេះរៀនដល់ឈួតហើយអី ត្រៃជប់នេះខ្ញុំមិនបានទេចិត្តប្រឡងអលីហើយខ្ញុំសន្យានឹងម៉ាត់ថតថាត្រូវប្រឡងឲ្យជាប់ យប់នេះលេងសប្បាយសិនទៅយ៉ាងច្រើនលើកក្រោយខ្ញុំជួយបង្រៀនឯងរាល់ថ្ងៃធានាឲ្យឯងជាប់ មិនល្អខ្ញុំចាំពាក្យមួយឃ្លានេះ ដូច្នេះថែមម្នាក់ទៀត អាលីយ៉ាបានសួរមេធាវីធូម៉ាទេស ួរហើយខ្ញុំសួររួចក៏ទាញគាត់ចូលក្នុងក្រុមជប់លៀងសាច់អាំងពួកយើងទៀតតែមិត្តភាពមិនឆ្នាំទាំង4នាក់របស់គ្រូតាជីនមើលឲ្យមិនឆ្លើយទាំងអស់ រៀបការថ្មីថ្មោងពិបាកបែកគ្នាណាពួកគេចង់កើតកូនមិននឹងអាចមានពេលមកអាំងសាច់ទៅ ហេមេធាវីធូម៉ាឆ្លើយតបហើយគាត់ថាថ្ងៃនេះត្រូវធ្វើជាអ្នកបម្រើប្រ មេ ពន្ធ ធាវីអ៊ីថាត្រូវបំរើអ្នកផ្សេងមិនអាចមកបានទេមើលទៅយប់នេះមិនចាំបាច់គិតពួកគេឡើយ អញ្ចឹងពួកគេខាត់ធំហើយខ្ញុំត្រៀមលុយ 10000 ដើម្បីចាប់រង្វាន់ណា អរគុណច្បាយ អរគុណច្បាស់ខ្លាំងណាស់ ហេយ៉ា អីយ៉ា ខាងម៉ែ មិនយកទេមិនត្រូវការ យកទៀតហើយហ៎អាយ៉ាមិនខ្លាចលោកទេ អីយ៉ាប្រយ័ត្ន វិញខ្ញុំមិនខ្លាចទេ អូនសម្លាញ់ញ៉ាំតិចទៅណា អាយ៉ាទៀតហើ ញ៉ាំ យ ទៅទៅពៀងបាយជូរ អ្នក ណា បំរើប្រពន្ធពួកយើងមិនទៅអាំងសាច់មែនណា ឯងក៏ដឹងថាខ្លួនត្រូវបំរើគេដែរគួរតែដឹងថាថ្ងៃនេះជាថ្ងៃកតញ្ញូត្រូវបំរើប៉ាម៉ារបស់គ្រប់គ្នាណា ត្រូវអាជីននឹងយើងជាមិនលេចមុខមករហូតអញ្ចឹងពួកគេអកតញ្ញូ អាវីលបងកំពុងធ្វើអី បាទខ្ញុំទៅហើយអូសម្លាញ់មានអីផ្ដែផ្ដា សួរថាបងធ្វើអីផ្ញើសាររហូត ចំទៀតហើយ ខ្ញុំដឹងហើយច្បាស់ជាផ្ញើសារជាមួយនឹងក្មេងស្រីអត់ទេបងឆាតក្នុងក្រុមមិត្តភាព1ឆ្នាំតើ ក្រុមនោះគ្មានខូយ៉ាងម៉េចបានទៅ ត្រូវហើយត្រូវទាញហាសែលចូលដែរទៅបា អ ន ញ្ចឹងគ្រប់ពួកឯងនោះមិនគួរហៅថាមិត្តភាព10000ឆ្នាំទេគួរហៅថាស្នេហា10000ឆ្នាំវិញ អូនដែលប្រពន្ធខ្ញុំដាក់ពីរោះមែនត្រូវ ចាប់ ទេ មែន មិនត្រូវទេ និយាយក៏ត្រូវ មែ ដែរ នហើយ មិនឆាប់បដូរឈ្មោះទេហើយទាញខ្ញុំនឹងហាសែលចូលគ្រប់ផង អូដឹងហើយមិត្តភាព1ឆ្នាំពួកយើងបាត់បង់ហើយមានអាសនាសុំឲ្យបដូរឈ្មោះទៅជាស្នេហា1ឆ្នាំវិញហើយឲ្យទាញប្រពន្ធខ្ញុំនិងប្រពន្ធតាសុងចូលទៀត ត្រឹមត្រូវតើ មិត្តភាព1ឆ្នាំឆ្លងកាត់ការលំបាកមិនបានមែនតែពួកយើងមិនអាចបញ្ចប់ដោយសារអញ្ចឹងឡើយ ឈប់លេងទេដល់ពេលសំខាន់ហើយ អើយអាយ៉ាមើលថាសំខាន់ប៉ុណ្ណាម៉ាក់ខ្ញុំជួយស្ទាបឲ្យម៉ាក់អាយ៉ា អាយ៉ាមិនបាច់ទេឲ្យខូវិញដៃខូសំណាងខូស្ទាបលឿន អ៊ីស៊ូ វ៉ាវល្អមែនឈ្នះហើយយេស្ទាប3ដងអ៊ីស៊ូមួយក៏គ្មានកូនប្រសាខ្ញុំប្រកែណាស់សុំបីអ៊ីស៊ូក៏ចាប់បាន កូនប្រសាឯងជួយចាប់អីសួរឲ្យឯងបានមែនតែកូនប្រសាខ្ញុំក៏មិនធម្មតាដែរ អូល្អណាស់ចាំមែនមានសម្លា សំណាងមែន ធ្ងន់ណាស់ហេឲ្យមកខ្ញុំខ្លះមក មិនបានទេពេលនេះអូនមានផ្ទៃពោះចាំម៉េចហត់ណាស់ហ៎មិនចឹងអង្គុយសម្រាប់ផឹកអីសិនទៅ ហេតុអីរបស់កូនប្រុសមិនស្អាតដូចរបស់កូនស្រី អញ្ចឹងទេហ៎កូនក្រៅយកកូនស្រីទៅគឺបានហើយ បងសម្រេចបានណា បើកូនក្រៅនៅតែជាកូនប្រុសអញ្ចឹងបន្តយកទៀតរហូតទាន់តែបានកូនស្រី យ៉ាងម៉េចម៉ាក់ក្មេងទឿនឲ្យទៅវិញហ៎ មែនហើយម៉ាក់ទឿនទៀតហើយ យីអាវាលបដូរឈ្មោះក្រុមមិត្តភាព10000ឆ្នាំទៅជាស្នេហា10000ឆ្នាំនៅទៀងខ្ញុំនឹងខូចូលទៀត ប្រកាសហើយគួរតែអញ្ចឹងជូរហើយ Hello ពួកគេសិន សម្លាញ់ថ្ងៃក្រោយពួកយើងបន្តមិត្តភាព1ឆ្នាំនៅកន្លែងថ្មីនេះ លាក់បាំងនឹងប្រពន្ធបង្កើតគ្រប់ដែលឈ្មោះមិត្តភាព10000ឆ្នាំពិតជាអស្ចារ្យមែន យីមិនឃើញសារបងផ្ញើសារនឹងអ្នកណា ផ្ញើសារនឹងម៉ាក់បងតបរួចហើយឆាប់ទៅ ទីបំផុតមើលរឿងចាប់ហើយលទ្ធផលចុងក្រោយផ្លាស់ប្ដូរអញ្ចឹងមិនអន់ទេត្រូវទេ ជោគជ័យ
ទូរស័ព្ទបងលោរហូតបងឆាប់តាប់នឹងគេទៅ អូនក៏អញ្ចឹងដែរ ខ្ញុំថាហើយពេលសម្រាប់មិនរវល់នឹងពួកគេឡើយមិនដូចបងទេភ្ញៀវធំជាងគេ ពេលនេះប្រពន្ធធំជាងគេ អញ្ចឹងពួកយើងមើលមួយរឿងទៀតទេមិនក៏បោះតែលេខ្ញុំចោលអញ្ចឹង ក្រៅពីមើលរឿងនៅមានរឿងជាច្រើនទៀតដែលអាចធ្វើបានដូចជាបើកកាត់ដូ លូស៊ីនមានការអីខ្ញុំទៅភ្លាមជោគជ័យទាំងអស់សំទោសធ្វើឲ្យអូនភ្ញាក់ ថ្ងៃក្រោយបងត្រូវតែដាស់ខ្ញុំបងស្លៀកពាក់សិនទៅខ្ញុំទៅធ្វើទឹកផ្លែឈើឲ្យបង អេអោបមកផ្លែតទៀត សួស្តីគ្រូតាជីនថ្ងៃនេះទៅប៉ុស្តិ៍ប៉ូលីសមួយណា បោះជាងសាជី មានរឿងក្តីធំទៀតហើយរឿងក្តីចម្លែកមែន ចាំតែមើលទៅ ជោគជ័យ 現實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走撇清？揭破最暗埋藏污點，確信會有逆轉一天，有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。